លោកសេលិនស្គីធ្វើដំណើរទៅក្រុងខេសុនអបអរជ័យជំនះរបស់កងទ័ពអ៊ុយក្រែន ទីក្រុងនិងតំបន់ខេសុនត្រូវបានកងទ័ពអ៊ុយក្រែនចូលទៅគ្រប់គ្រងវិញហើយបន្ទាប់ពីកងទ័ពរុស្ស៊ីបានសម្រេចតថយចេញទាំងស្រុងកាលពី3ថ្ងៃមុននេះដើម្បីអបអរជ័យជំនះនឹងការតស៊ូរបស់កងទ័ពអ៊ុយក្រែនលោកសេលិនស្គីបានធ្វើដំណើរទៅដល់ទីក្រុងខេសុនកាលពីព្រឹកថ្ងៃច័ន្ទទី14វិច្ឆិកាដំណើរទៅដល់ដែលពោពេញទៅដោយនិមិត្តរូបដែលលោកសេលិនស្គីបានសន្យាតស៊ូប្រយុទ្ធដើម្បីដណ្ដើមយកទឹកដីអ៊ុយក្រែនត្រឡប់មកវិញឲ្យបានដោយឡែកភាគីរុស្ស៊ីវិញបានអះអាងថាកងទ័ពរុស្ស៊ីដកចេញពីខេសុនតែខេសុននៅតែជាដែនដីរបស់រុស្ស៊ីដដែលដៃស្ដាំទប់លើដើមទ្រូងលោកវ៉ូឡូឌីមៀសេលិនស្គីបានបន្លឺសម្លេងច្រៀងចម្រៀងជាតិអ៊ុយក្រែនជាមួយនឹងក្រុមប្រជាជននិងកងទ័ពនៅចំពោះមុខទង់ជាតិអ៊ុយក្រែនដែលត្រូវគេបង្ហូតឡើងបក់រវិចលើអាគាររដ្ឋបាលតំបន់ខេសុនស្ថិតនៅក្នុងឯកសណ្ឋានទីហានលោកសេលិនស្គីបានធ្វើដំណើរតាមផ្លូវក្នុងទីក្រុងខេសុនជាមួយនឹងសម្លេងស្រែកអបអរពីប្រជាពលរដ្ឋដែលមកឈរតាមសងខាងផ្លូវដែលស្រែកថាជាយូអ៊ុយក្រែននៅក្នុងវីដេអូផ្សាយផ្ទាល់ដែលគេចែកចាយតាមបណ្ដាញសង្គមនៅទីក្រុងខេសុនលោកសេលិនស្គីបានថ្លែងសន្ទរកថាដោយបានលើកឡើងថាអ៊ុយក្រែនគ្មានថ្ងៃស្លាប់ជាដាច់ខាតទូលំបាកខ្លាំងកម្រិតណាលោកបដិញ្ញាថានឹងតស៊ូមួយជំហានម្ដងមួយជំហានម្ដងឈានទៅរំដោះទឹកដីមកវិញឲ្យបានតែយ៉ាងណាលោកសេលិនស្គីបានទទួលស្គាល់ថាសង្គ្រាមនេះនឹងបន្តរ៉ាំរ៉ៃហើយជ័យជំនះនឹងមិនអាចបានដោយងាយៗនោះឡើយសូមបញ្ជាក់ថាកងទ័ពរុស្ស៊ីបានសម្រេចដកទ័ពទាំងស្រុងចេញពីទីក្រុងនៅតំបន់ខេសុនកាលពី3ថ្ងៃមុនបន្ទាប់ពីបានគ្រប់គ្រងតំបន់នេះប្រមាណជា8ខែតំបន់ខេសុននេះគឺជាដែនដីមួយក្នុងចំណោមដែនដីទាំង4ដែលរុស្ស៊ីបានប្រកាសកាត់ភ្ជាប់ចូលមកក្នុងទឹកដីរបស់ខ្លួនតក្កិននឹងការធ្វើដំណើររបស់លោកសេលិនស្គីទៅកាន់ខេសុននេះអ្នកកាសែតបានសួរទៅកាន់លោកឌីមីទ្រីពេឆកើវអ្នកនាំពាក្យវិមានក្រែមឡាំងតែត្រូវបានអ្នកនាំពាក្យរូបនេះបដិសេធមិនប្រតិកម្មអ្វីទាំងអស់លោកឌីមីទ្រីពេឆកើវគ្រាន់តែបានឆ្លើយថាតំបន់ខេសុនគឺជាដែនដីរបស់រុស្ស៊ីគូក៏សម្គាល់ថាការដកទ័ពថយចេញពីតំបន់ខេសុននេះគឺត្រូវបានគេមើលឃើញថាជាបរាជ័យមួយដ៏អាម៉ាស់របស់លោកពូទីនដែលបានប្រកាសកេណ្ឌទ័ពបំរុងប្រមាណជា300,000នាក់ដើម្បីបន្តឈ្លានពានអ៊ុយក្រែនយ៉ាងណាក៏ដោយលោក Jens Stoltenberg អគ្គលេខាធិការអង្គការអូតង់បានលើកឡើងនៅថ្ងៃច័ន្ទនេះថាគេមិនត្រូវត្រេកអរលឿនរហ័សពេកហើយមើលស្រាលរុស្ស៊ីនោះទេលោកអគ្គលេខាធិការអង្គការអូតង់បានព្រមានទុកជាមុនថារដូវត្រជាក់ខាងមុខនេះគឺជាស្ថានភាពមួយដ៏លំបាកលំបិនបំផុតសម្រាប់អ៊ុយក្រែនព្រោះផែនការរបស់លោកពូទីនគឺចង់ធ្វើឲ្យប្រជាជនអ៊ុយក្រែនស្លាប់ដោយសារតែសីតុណ្ហភាពត្រជាក់និងគ្មានចរន្តអគ្គិសនីប្រើប្រាស់Don't want to sleep in cuz I got something to prove I got to take what I hate and finally make a move I think of you and all the shit you don't do well I'ma make hella sure that I don't become you ha!